តើខ្ញុំគួរអានការបកប្រែព្រះគម្ពីរមួយណាជម្រាបសួរលោកគ្រូខ្ញុំដឹងហើយថាលោកគ្រូចូលចិត្តអានការបកប្រែព្រះគម្ពីរបរិសុទ្ធឆ្នាំ1954ឬក៏ហៅម្យ៉ាងបានទៀតថាជាព្រះគម្ពីរបិបប៉ុន្តែពេលខ្លះខ្ញុំឃើញថាខ្ញុំមានការពិបាកក្នុងការយល់នៅក្នុងការបកប្រែព្រះគម្ពីរបរិសុទ្ធដូច្នេះបានជាពេលខ្លះខ្ញុំមានការអានការបកប្រែនៅក្នុងព្រះគម្ពីរខ្មែរបច្ចុប្បន្នដែលមានការកែសម្រួលនៅក្នុងឆ្នាំ2016វិញហើយពេលខ្លះទៀតក៏ខ្ញុំអាននៅក្នុងព្រះគម្ពីរគ្រីស្ទបរិស័ទខ្មែរដែលមានតែសញ្ញាថ្មីទេហើយពេលខ្លះទៀតខ្ញុំក៏អានព្រះគម្ពីរខ្មែរសកលដើម្បីឲ្យកាន់តែយល់លើខណាមួយតើលោកគ្រូគិតថាវាសំខាន់ទេដែលយើងត្រូវជ្រើសរើសការអាននិងការសង្ឃឹងគិតលើការបកប្រែព្រះគម្ពីរតែមួយក្នុងនាមជាអ្នកជឿខ្ញុំចង់រស់នៅដោយពឹងអាងលើព្រះបន្ទូលពីព្រោះខ្ញុំដឹងថាព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់សូមលោកគ្រូជួយផ្ដល់យោបល់លើការជ្រើសរើសយកការបកប្រែព្រះគម្ពីរណាមួយជាគោលហើយខ្ញុំក៏ដឹងផងដែរថាលោកគ្រូមួយចំនួនក៏បានជ្រើសរើសយកការបកប្រែព្រះគម្ពីរតែមួយក្នុងការអាននិងការទន្ទិញឲ្យចាំមាត់ពេញមួយជីវិតតែម្ដងដល់ថ្នាក់ថាពួកគាត់ចាំខគម្ពីរណាមួយស្ថិតនៅក្នុងទំព័រណាមួយទៀតផងឧទាហរណ៍ថាប្រសិនបើខ្ញុំជ្រើសរើសយកការបកប្រែព្រះគម្ពីរបរិសុទ្ធតើខ្ញុំនឹងបាត់បង់ការយល់ដឹងមួយចំនួនមែនឬជាពិសេសនៅពេលដែលខ្ញុំមិនយល់លើពាក្យណាមួយខ្ញុំសូមអរគុណលោកគ្រូទុកជាមុនសម្រាប់ការផ្ដល់យោបល់ដែលលោកគ្រូនឹងចែកចាយបាទសូមអរគុណចំពោះសំណួរខ្ញុំពិតជាស្រឡាញ់របៀបដែលគាត់សួរណាស់ជាពិសេសតាក់ទងទៅនឹងការដែលចង់រស់នៅដោយពឹងអាងលើព្រះបន្ទូលការចង់ធ្វើបែបនេះគឺជារឿងដែលល្អណាស់ហើយគាត់ក៏បានលើកឡើងផងដែរថាខ្ញុំចូលចិត្តព្រះគម្ពីរបរិសុទ្ធឬមួយក៏ហៅម្យ៉ាងទៀតថាជាព្រះគម្ពីរបិបនៅក្នុងការអាននិងការសង្ឃឹងគិតរបស់ខ្ញុំប៉ុន្តែខ្ញុំចង់បញ្ជាក់ថាគ្មានការបកប្រែព្រះគម្ពីរណាមួយដែលល្អឥតខ្ចោះនោះទេហើយក៏គ្មានការបកប្រែព្រះគម្ពីរណាមួយដែលមានភាពស៊ីគ្នាទាំងស្រុងទៅនឹងភាសាដើមនោះដែរការបកប្រែទាំងអស់សុទ្ធតែមានប្រយោជន៍ប៉ុន្តែសម្រាប់ខ្ញុំនិងក្រុមជំនុំរបស់ខ្ញុំយើងបានជ្រើសរើសយកការបកប្រែព្រះគម្ពីរតែមួយគឺជាព្រះគម្ពីរបរិសុទ្ធដើម្បីប្រើប្រាស់នៅក្នុងការអាននិងការសិក្សាព្រះបន្ទូលផ្ទាល់ខ្លួននិងនៅក្នុងក្រុមជំនុំរបស់យើងព្រមទាំងសម្រាប់ក្មេងជំទង់ផងដែរប្រសិនបើក្រុមជំនុំខ្ញុំមានការប្រើប្រាស់ព្រះគម្ពីរច្រើនពេកនោះអាចនាំឲ្យមានការពិបាកសម្រាប់យើងក្នុងការគ្រប់គ្រងក៏ដូចជាមានភាពស៊ីគ្នាជាមួយនឹងក្រុមជំនុំដែរប៉ុន្តែมันមានការបកប្រែណាមួយល្អខ្លាំងជាងការបកប្រែណាមួយនោះទេការជ្រើសរើសប្រើប្រាស់ការបកប្រែណាមួយគឺជាការជ្រើសរើសរបស់យើងផ្ទាល់ខ្លួនហើយយើងក៏មិនគួរបង្ខំអ្នកដទៃឲ្យប្រើប្រាស់ការជ្រើសរើសផ្ទាល់ខ្លួនរបស់យើងដែរឬក៏យើងមិនគួរបន្ទាបបន្ថោកលើការបកប្រែណាមួយថាអាក្រក់ជាងការបកប្រែណាមួយទៀតនោះទេនេះជាមូលហេតុដែលខ្ញុំគិតថាយើងត្រូវតែជ្រើសរើសយកការប្រើប្រាស់ព្រះគម្ពីរតែមួយប្រសិនបើយើងចង់ធ្វើជាអ្នកដឹកនាំនៅក្នុងក្រុមជំនុំជាពិសេសក្រុមជំនុំដែលព្យាយាមមានពន្ធកិច្ចនៅក្នុងគ្រប់ចំណុចនៃជីវិតចំណុចមួយដែលខ្ញុំចូលចិត្តអំពីការបកប្រែនៅក្នុងព្រះគម្ពីរឆ្នាំ1954គឺថាអ្នកបកប្រែបានព្យាយាមបកប្រែឲ្យបានត្រឹមត្រូវហើយមានភាពងាយយល់នៅពេលដែលពួកគាត់បានបកប្រែនៅពេលនោះខ្ញុំពិតជាស្រឡាញ់ការបកប្រែមួយនេះណាស់ចំណែកឯការបកប្រែបច្ចុប្បន្នឬក៏ការបកប្រែថ្មីៗនេះអ្នកបកប្រែបានដាក់ខ្លួនធ្វើជាអ្នកកាត់ស្រាយឬក៏សម្របសម្រួលលើឃ្លាណាមួយដើម្បីឲ្យមានភាពងាយស្រួលក្នុងការយល់ហើយខ្ញុំគិតថាមានអ្នកអានជាច្រើនដែលគាត់បានអានព្រះគម្ពីរដែលអ្នកបកប្រែបានកាត់ស្រាយឲ្យមានភាពងាយស្រួលក្នុងការយល់ឧទាហរណ៍ថាប្រសិនបើមានការបកប្រែព្រះគម្ពីររ៉ូមជំពូក1ខ5ថាសម្រាប់ឲ្យមនុស្សចោះចូលតាមសេចក្តីជំនឿដែលនេះគឺជាការបកប្រែនៅក្នុងព្រះគម្ពីរបិប
ហើយក៏មានការបកប្រែមួយទៀតថាដើម្បីនាំឲ្យមានការស្ដាប់បង្គាប់តាមជំនឿដែលនេះគឺជាការបកប្រែនៅក្នុងព្រះគម្ពីរកោកសអ្វីដែលយើងបានឃើញនោះគឺថាការបកប្រែនៅក្នុងព្រះគម្ពីរកោកសគឺជាការបកប្រែបែបកាត់ស្រាយខណៈពេលដែលការបកប្រែនៅក្នុងព្រះគម្ពីរបិបបានព្យាយាមរក្សាទម្រង់នៃភាសាដើមត្រង់នេះការបកប្រែរបស់ព្រះគម្ពីរបិបមិនសូវមានភាពច្បាស់លាស់ប៉ុន្តែនោះគឺជាលំនាំដែលភាសាដើមមានប៉ុន្តែការបកប្រែរបស់កកសមានភាពច្បាស់លាស់ជាងឃ្លាចោះចូលតាមសេចក្តីជំនឿមិនសូវមានភាពច្បាស់លាស់ទេយើងមិនដឹងថាការចោះចូលនិងសេចក្តីជំនឿមានភាពស៊ីគ្នាយ៉ាងដូចម្តេចទេលុះត្រាតែយើងគិតអំពីចំណុចទាំងពីរនៅក្នុងបរិបទផ្ទាល់របស់វាប៉ុន្តែការបកប្រែនាំឲ្យមានការស្ដាប់បង្គាប់តាមជំនឿគឺជាការបកប្រែបែបកាត់ស្រាយដោយមានអត្ថន័យថាជំនឿបង្កើតឲ្យមានការស្ដាប់បង្គាប់បញ្ជាក់នេះទំនងជាត្រូវហើយក៏មិនត្រឹមត្រូវដែរប៉ុន្តែការបកប្រែនេះមានភាពងាយស្រួលយល់ជាងនេះទំនងជាមូលហេតុដែលមនុស្សមួយចំនួនចូលចិត្តការបកប្រែនេះប៉ុន្តែសូមយល់ថានេះគ្រាន់តែជាគំនិតរបស់ខ្ញុំទេសម្រាប់ខ្ញុំមិនចង់ឲ្យអ្នកបកប្រែក្នុងលក្ខណៈកាត់ស្រាយសម្រាប់អ្នកអានទេខ្ញុំគិតថាអ្នកកាត់ស្រាយគួរតែជាអ្នកកាត់ស្រាយផ្ទាល់ហើយអ្នកបកប្រែមិនគួរកាត់ស្រាយឲ្យអ្នកអានដោយជាករណីនេះនោះឡើយខ្ញុំគិតថាការលើកឡើងបែបនេះទំនងជាអាចធ្វើឲ្យអ្នកអានឬក៏ស្ដាប់ឯកសារនេះខកចិត្តបន្តិចប៉ុន្តែអ្វីដែលខ្ញុំចង់បាននោះគឺថាខ្ញុំចង់ឲ្យអ្នកអានផ្ទាល់មានការសម្រេចចិត្តយល់អំពីឃ្លាចោះចូលតាមសេចក្តីជំនឿជាជាងឲ្យអ្នកបកប្រែកាត់ស្រាយសម្រាប់អ្នកអានដែលនេះហើយជាមូលហេតុដែលខ្ញុំគិតថាការបកប្រែដែលមិនសូវមានភាពងាយស្រួលយល់ដូចជាករណីនេះគឺជាការបកប្រែដែលល្អជាងខ្ញុំយល់ថានៅក្នុងព្រះគម្ពីរមួយចំនួនមានការបកប្រែដែលមានភាពស៊ីគ្នាជាមួយនឹងភាសាដើមខ្លាំងពេកដល់ថ្នាក់ថាពិបាកយល់ខ្លាំងមែនទែនដោយសារតែពេលខ្លះវេយ្យាករណ៍នៃភាសាក្រិកមិនដំណើរការដូចជាភាសាខ្មែរនោះទេហេតុដូច្នេះហើយបានជាការបកប្រែនីមួយៗមានកម្រិតមានកំណត់ឬមួយក៏មានព្រំដែនរបស់វាដោយបានលើកឡើងខាងលើតាមដែលខ្ញុំដឹងខ្ញុំគិតថាតាក់ទងទៅនឹងការបកប្រែនៅក្នុងភាសាយើងมันមានការបកប្រែដែលនាំឲ្យមានការធ្លាក់ចុះនៅក្នុងសេចក្តីបង្រៀនខុសឆ្គងឬក៏ចាប់ផ្ដើមមានគោលជំនឿខុសឆ្គងនោះទេដូច្នេះសំណួរដែលថាតើយើងគួរជ្រើសរើសប្រើប្រាស់ការបកប្រែតែមួយឬក៏យើងប្រើប្រាស់ការបកប្រែទាំងអស់ដែលនេះគឺជាសំណួរល្អណាស់ច្បាប់នៃគោលការណ៍មួយដែលខ្ញុំមានគឺដូចនេះចូលប្រើប្រាស់ការបកប្រែជាច្រើនដើម្បីឲ្យកាន់តែយល់ព្រះគម្ពីរឬក៏ដើម្បីបង្កើនការយល់លើព្រះគម្ពីរឧទាហរណ៍ប្រើប្រាស់ការបកប្រែនានាបែបជាសេចក្តីអត្ថាធិប្បាយហើយជ្រើសរើសការប្រើប្រាស់ការបកប្រែណាមួយជាគោលសម្រាប់ទន្ទិញព្រះគម្ពីរឲ្យចាំមាត់និងសម្រាប់ចំអែតចិត្តគំនិតរបស់លោកអ្នកខ្ញុំសង្កេតឃើញថាពីមួយឆ្នាំទៅមួយឆ្នាំមានការពិបាកខ្លាំងណាស់ក្នុងការទន្ទិញព្រះគម្ពីរឲ្យចាំមាត់ដូចជាការទន្ទិញព្រះគម្ពីរមួយកាន់ទាំងមូលឲ្យចាំដោយដែលខ្ញុំបានធ្វើដូច្នេះប្រសិនបើខ្ញុំបដូរការបកប្រែពីមួយទៅការបកប្រែមួយទៀតខ្ញុំឃើញថាការបដូរការបកប្រែនោះនឹងធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំខ្ញុំមិនធ្លាប់ស្គាល់បុគ្គលណាទោះបីជាបុគ្គលនោះទំនងជាមានការទន្ទិញព្រះគម្ពីរឲ្យចាំមាត់អស់រយៈពេលជាច្រើនឆ្នាំនិងជាច្រើនកាន់ដែលគាត់បានព្យាយាមទន្ទិញព្រះគម្ពីរឲ្យចាំមាត់ហើយក្រោយមកគាត់ក៏បានបដូរការបកប្រែខ្ញុំមិនដែលឃើញដូចនោះទេ
ចម្លើយទូទៅរបស់ខ្ញុំគឺថាតាកតងទៅនឹងការបកប្រែមួយចំនួនដែលយើងមាននៅក្នុងភាសាយើងសូមជ្រើសរើសយកការបកប្រែណាមួយដែលអ្នកគិតថាព្រះជាម្ចាស់បានប្រើប្រាស់ក្នុងការនាំឲ្យលោកអ្នកឬព្រះសូរសៀងរបស់ផងព្រះអង្គដោយមានពេញទៅដោយអំណាចបច្ចេកស្ដានិងការយល់ហើយសូមកុំព្យាយាមបន្ទាបបន្ថោការបកប្រែណាមួយទៀតដែលលោកអ្នកមិនសូវប្រើប្រាស់សូមកុំចំណាយពេលក្នុងការបង្កឲ្យមានចំនួនប៉ុន្តែផ្ទុយទៅវិញសូមចំណាយពេលអានព្រះគម្ពីរទន្ទិញព្រះគម្ពីរឲ្យចាំមាត់និងសិក្សាព្រះគម្ពីរពីមួយថ្ងៃទៅមួយថ្ងៃហើយសូមប្រើប្រាស់ការបកប្រែនានាបែបជាសេចក្តីអត្ថាធិប្បាយដើម្បីចម្រើននៃការយល់ដឹងរបស់លោកអ្នកវិញតាមរបៀបនៃការផ្ទៀងផ្ទាត់ខគម្ពីរដែលលោកអ្នកកំពុងតែអាននៅក្នុងការបកប្រែដែលលោកអ្នកកំពុងតែជ្រើសរើសក្នុងការប្រើប្រាស់ជាគោលតកតងទៅនឹងជម្រើសនៃការជ្រើសរើសថាយើងនឹងប្រើប្រាស់ការបកប្រែព្រះគម្ពីរណាមួយអ្វីដែលសំខាន់នោះគឺថាយើងត្រូវតែត្រាំខួរក្បាលរបស់យើងនៅក្នុងព្រះបន្ទូលជារៀងរាល់ថ្ងៃរហូតទាល់តែយើងបានផ្លាស់ប្រែទៅក្នុងគំនិតរបស់យើងនិងនៅក្នុងអារម្មណ៍របស់យើងទាំងនៅក្នុងចិត្តនិងគំនិតរបស់យើងបានត្រាប់តាមព្រះយេស៊ូវគ្រីស្ទដូច្នេះសរុបទៅសូមប្រើប្រាស់ការបកប្រែនានាដើម្បីចម្រើនការយល់ដឹងទូទៅរបស់លោកអ្នកសូមជ្រើសរើសការប្រើប្រាស់ណាមួយជាគោលដើម្បីសេចក្តីគិតនិងទន្ទិញព្រះគម្ពីរឲ្យចាំមាត់